្រៃមិត្តជាទីមេត្រីមានតម្រុយហើយសហាយប្រពន្ធជនរងគ្រោះដែលកំពុងរត់គេចខ្លួនត្រូវបានគេប្រទះឃើញនៅឯចាតើឃើញនៅឯណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមិត្តជាច្រើនប្រកាសជាបានជ្រាបរួចមកហើយតកតងនឹងឃ្លីបវីដេអូដ៏គួរឲ្យរន្ធត់បំផុតជាករណីប្រពន្ធក្បត់លួចទៅមានសហាយហើយបុរសជាប្តីត្រូវបានឃាតករជាប្រុសសហាយចាក់សម្លាប់ដោយកូនកំបិនខណៈដែលមុនពេលបាត់បង់ជីវិតជនរងគ្រោះបានព្យាយាមខំស្រែកឲ្យគេជួយហៅឡានពេទ្យជួយខ្លួនករណីខាងលើបានកើតឡើងនៅប្រទេសថៃកាលពីប៉ុន្មានថ្ងៃមុននេះតាមរយៈឃ្លីបវីដេអូដែលបានប្រទះឃើញនៅលើបណ្ដាញសង្គម Facebook មហាជនជាច្រើនមានការខឹងសម្បារយ៉ាងខ្លាំងចំពោះនារីជាប្រពន្ធដែលពេលដែលប្តីរបស់ខ្លួនត្រូវបានឃាតករចាក់សម្លាប់ហេតុអីក៏នាងមិនព្រមទៅជួយសង្គ្រោះបែរជាដើរចេញមុខមិនអើពើគឺដើរតាមសហាយនឹងឃាតករទៅវិញទាំងដែលជនរងគ្រោះបានខំព្យាយាមស្រែកហៅឲ្យជួយហៅឡានពេទ្យផងនោះយ៉ាងណាមិញនារូស៊ីលថ្ងៃទី20ខែកុម្ភៈឆ្នាំ2023នេះយោងតាមការបង្ហោះពីគណនី Facebook ជីវិតពិតពលករខ្មែរឆ្លងដែនបានឲ្យដឹងថាមានបងប្អូនពលករខ្មែរនៅប្រទេសថៃបានឃើញឃាតករសម្លាប់ពលករខ្មែរដូចគ្នាកាលពីថ្ងៃទី18ពេលព្រឹកឃើញដើរទិញអីវ៉ាន់នៅមុខ7នៅផ្សារខេត្តឈុនបុរីប្រទេសថៃសូមជម្រាបជូនថាមកទល់ពេលនេះសមត្ថកិច្ចថៃបានធ្វើការចាប់ខ្លួនជនបង្កបាន3នាក់ហើយដោយម្នាក់ទៀតកំពុងរត់គេចខ្លួនអត្តសញ្ញាណជនបង្កមានឈ្មោះសុករិនចាមានបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានប្រទះឃើញឃាតករដែលបានរត់គេចខ្លួននោះគឺនៅម្ដុំខេត្តឈុនបុរីប្រទេសថៃគឺកំពុងតែដើរទិញអីវ៉ាន់នៅសវ៉ែនផងដែរសង្ឃឹមថាសមត្ថកិច្ចថៃនឹងឆាប់ចាប់បានជនបង្កក្នុងពេលឆាប់ៗនេះដើម្បីមកផ្ដន់ទានទោសទៅតាមច្បាប់ចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា